បងធំមកវិញហីទៅតាំងនៅសៀមរាបឡើងប្រហែលមួយទឹកទេទៅមកដល់ឥឡូវគេដាក់នៅ60ម៉ែត្រណាបងបងចង់មកមើលអញជ័យមកបានមិនមកមើលតែយ៉ាងវាងទេមកមើល CLN 6 CLN 5 CLN 7ដឹងថា U8 អី U8 អីM9 Seagull CL 5អាតូធូអូយច្រើនណាស់នៅនេះមានច្រើនហ្មងតែ CL 5ឲ្យភ្លេច Seagull ហើយណាបងបងតម្លៃ17,999 22,300 29,800 19,900 25,900និង29,800 41,900តាម800នេះផ្ទុះខ្លាំងណាស់ផ្ទុះជាង Denza ទៀតដោយសារអីតម្លៃវាទាបជាង Denza ពាក់កណ្ដាលហ៎ហើយ hybrid ទៀតអានេះ56,800ភ្លេចប្រាប់តម្លៃតម្លៃ2នេះមាន2អឺតម្លៃឡាននេះមាន2 53,800និង66,800ឡានតែតម្លៃមានឆាប់ឆាប់ហើយម្ដងមួយនេះហ៎ឥឡូវនេះកំពុងតែរៀបចំធ្វើស្លាកលេខហើយនឹងទិញកញ្ចប់ insurance នេះវិញតម្លៃពេញ61,800ចុងសល់45,900តម្លៃល្អចុងក្រោយសល់តែ2ឯងប្រភេទមួយខ្មៅមួយអរគុណអានេះconcept ឡាន sport ហ៎បងបងពី0ទៅ100 3.9ប្រភេទហ្វ្រាំងនេះបងបងប្រភេទ Brembo 5អីចឹងតម្លៃវារៀងខ្ពស់អញ្ចឹងបងបងកុំឆ្ងល់ថាអឺមិនបានឡានអគ្គិសនីសោះមិនបានតម្លៃវាថ្លៃដោយសារ battery វាថ្លៃថ្លៃហើយសាកថ្មមកវិញជីបាន602គីឡូbye bye។